ពង្រប់ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពេជ្រថៃបានចេញមុខបកស្រាយក្រោយត្រូវបានសិស្សសាលាដូចគ្នាវាយបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយបាទពាក់ព័ន្ធជាមួយនឹងពេជ្រថៃបាទជាម្ចាស់ពានរង្វាន់The Voice Kids Cambodia រដូវកាលទី1បាទនៅពេលថ្មីថ្មីនេះបាទត្រូវបានមានរឿងរ៉ាវមួយចំនួនឈានទៅដល់ថ្នាក់គេវាយបាទដោយសារតែមិនដឹងខ្លួនត្រូវបានគេវាយនៅក្នុងសាលានោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ម្ចាស់ជ័យលាភី The Voice Kids Cambodia រដូវកាលទី1បាទប្អូនប្រុសពីថៃត្រូវបានបាទសិស្សសាលាដូចគ្នាវាយបាទដោយមិនដឹងមូលហេតុបាទបង្កឲ្យមានការផ្ញើផ្អើលពីបណ្ដាញទំនាក់ទំនងក្នុង Facebook និង YouTube បាទយោងទៅតាមប្រភពស្និទ្ធស្នាលបាទពីតារាវ័យក្មេងរូបនេះបានឲ្យដឹងថាបាទចំពោះមូលហេតុដែលបង្កឲ្យមានការផ្ញើផ្អើលខាងលើនេះគឺស្ថិតនៅក្នុងវិទ្យាល័យបាទទួលស្វាយព្រៃកន្លែងពេជ្រថៃកំពុងតែសិក្សាបាទរៀនសូត្រនោះតែម្ដងក្រោយពីរងការនៃការវាយអំពីសំណាក់សិស្សដូចគ្នាបាទបែបនេះពេជ្រថៃក៏បានបាទទូរស័ព្ទទៅប្រាប់អាណាព្យាបាលប្រាប់អំពីរឿងរ៉ាវនេះផងដែរទោះជាយ៉ាងណាក៏ដោយការវាយនេះបាទមិនបណ្ដាលឲ្យពេជ្រថៃរងរបួសធ្ងន់ធ្ងរអីនោះទេតែអ្វីដែលពេជ្រថៃមិនអស់ចិត្តនោះបាទត្រង់ថាមិនដឹងជាមានរឿងអីសោះបាទក៏ស្រាប់តែត្រូវគេវាយបែបនេះបាទស្របពេលដែលរឿងនេះកំពុងតែមានការចែករំលែកបាទពេញបណ្ដាញទំនាក់ទំនងសង្គមនោះបាទមុននេះបន្តិចតារាចម្រៀងវ័យក្មេងបាទពេជ្រថៃបាទក៏បានធ្វើការបកស្រាយរឿងរ៉ាវត្រូវគេវាយនេះផងដែរហើយដើម្បីចង់ឲ្យជ្រាបច្បាស់បាទពេជ្រថៃនឹងធ្វើការបកស្រាយអំពីបញ្ហានេះពេលបន្តិចទៀតនេះនេះគឺជាការបកស្រាយបាទជាលើកដំបូងរបស់ពេជ្រថៃបាទបន្តពីត្រូវបានគេវាយបាននៅក្នុងសាលាហើយដែលជាសាលាដែលប្អូនទៀនផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា